វិស័យកសិកម្មតើមានបច្ចេកទេសខ្លះសម្រាប់ផ្ដល់ជូនដល់បងប្អូនកសិករយើងថ្ងៃនេះបាទបាទនៅថ្ងៃនេះដែរខ្ញុំមានបច្ចេកទេសថ្មីតាក់ទងជាមួយនឹងការចិញ្ចឹមត្រីទីឡាព្យ៉ាក្រហមនៅក្នុងបែនៅក្នុងស្រះតាមផ្ទះរបស់កសិករយើងត្រីទីឡាព្យ៉ាក្រហមជាទូទៅយើងហៅថាត្រីក្រហមហើយឈ្មោះវាគឺទីឡាព្យ៉ាយើងដឹងហើយថាត្រីគឺជាអាហារដ៏សំខាន់សម្រាប់ជាជនកម្ពុជាយើងហើយយើងទទួលទានត្រីស្ទើរតែរាល់ថ្ងៃគ្រប់គ្នាហើយត្រីវាសម្បូរទៅដោយសារធាតុចិញ្ចឹមដូចជាប្រូតេអ៊ីនវីតាមីន D វីតាមីន B2 កាល់ស្យូមផូស្វ័រអូមេហ្គា3ហើយនិងសារធាតុរ៉ែជាច្រើនដែលផ្ដល់ផលប្រយោជន៍ដល់សុខភាពហើយការទទួលទានត្រីក៏វាជួយកាត់បន្ថយដល់ជំងឺមួយចំនួនដូចជាជំងឺបេះដូងរលាកសន្លាក់ជំងឺដាច់សរសៃឈាមខួរក្បាលកាត់បន្ថយហានិភ័យដែលកើតឡើងដល់ជំងឺមហារីកជំងឺលើសឈាមជំងឺវង្វេងវង្វាន់បញ្ហាធ្លាក់ទឹកចិត្តហើយក៏វាជួយកាត់បន្ថយបញ្ហាមុនដែលជាបញ្ហាសំខាន់សម្រាប់យុវវ័យសពថ្ងៃដែរគាត់ព្រួយបារម្ភពីសម្រស់ផងគាត់ហើយវាជួយដល់ភ្នែកជួយដល់ការគេងរបស់យើងហើយនឹងព្យាបាលជំងឺថ្លើមផងដែរបាទបាទអញ្ចឹងបងប្អូនយើងធ្លាប់តែពិសាត្រីប៉ុន្តែអត់ដឹងពីអត្ថប្រយោជន៍ថាតើត្រីវាមានសារៈប្រយោជន៍អ្វីខ្លះមានសម្បូរទៅដោយវីតាមីនអ្វីខ្លះវាជួយអ្វីខ្លះឥឡូវនេះដូចលោកបានជម្រាបជូនថាវាអាចជួយច្រើនមែនទែនបាទអញ្ចឹងសម្រាប់បងប្អូនយើងដូចជាសន្លាក់ដូចជាពិសេសគឺយុវវ័យបាទដែលមានយើងថាកាត់មុនណាព្រោះធម្មតាបងប្អូនមួយចំនួនក៏តែតែពិសាសាច់ឬសាច់គោសាច់ជ្រូកនោះគឺសម្បូរទៅដោយជាតិអាស៊ីតប៉ុន្តែសម្រាប់សាច់ត្រីបងប្អូនវាខ្លះគាត់អត់បានយល់អំពីអត្ថប្រយោជន៍ថាតើត្រីនឹងមានអត្ថប្រយោជន៍វាខ្លះសម្រាប់សុខភាពទេបងប្អូនខ្លះគាត់ចេះតែពិសាទៅបាទហើយការពិសានឹងគោពេលខ្លះបាទយើងចង់ថាការចំអិនគឺទៅតាមប្រភេទមុខម្ហូបពេលខ្លះក៏អាំងចៀនស្ងោរទៅតាមនឹងទៅបាទប៉ុន្តែដូចលោកបានជម្រាបជូនថាវាមានសារៈសំខាន់ដែលចំពោះសុខភាពវាសម្បូរទៅដោយជាពិសេសគឺត្រីក្រហមបាទនិយាយថាត្រីក្រហមបាទគឺវាសម្បូរទៅដោយវីតាមីនបាទ D វីតាមីន B2 ឬក៏កាល់ស្យូមជាច្រើនហ្នឹងអញ្ចឹងបងប្អូនយើងក៏គួរតែពិសានៅត្រីបានច្រើនហើយសម្រាប់ថ្ងៃនេះទៀតសោតតើលោកនឹងមានជាបច្ចេកទេសក៏ដូចជាវិធីសាស្ត្រអ្វីខ្លះដើម្បីជម្រាបជូនបងប្អូនទាក់ទងទៅនឹងការចិញ្ចឹមបាប្រភេទត្រីក្រហមនេះបាទនៅថ្ងៃនេះដែរខ្ញុំនឹងចែករំលែកបទពិសោធន៍ទាក់ទងជាមួយនឹងការរៀបចំបាយដើម្បីចិញ្ចឹមត្រីការដាក់ដង់ស៊ីតេត្រីដែលសមស្របសម្រាប់ការចិញ្ចឹមក្នុងបាយហ្នឹងហើយនឹងវិធីសាស្ត្រមួយចំនួនផ្សេងទៀតដូចជាការឲ្យចំណីការតាមដានពិនិត្យគុណភាពទឹកផ្សេងផ្សេងហើយមុននឹងឈានដល់ចំណុចនេះដែរខ្ញុំចង់លើកអំពីបញ្ហាតម្រូវការទីផ្សារសពថ្ងៃដោយសារតែត្រីធម្មជាតិនៅតាមបឹងបួរស្ទឹងទន្លេយើងវាធ្លាក់ចុះហើយតម្រូវការទីផ្សារវាកើនឡើងជាពិសេសរដូវកាលខែបុណ្យទានខែកាអីគឺត្រីក្រហមត្រូវការច្រើនហើយតម្លៃវាក៏ខ្ពស់ដែរប៉ុន្តែដោយសារតែការផលិតនៅមានកម្រិតទាបដូច្នេះហើយបានជាគម្រោងយើងបានសិក្សាអំពីការចិញ្ចឹមនៅក្នុងបែរហ្នឹងនៅតាមស្រះនៅផ្ទះបងប្អូនកសិករយើងដើម្បីបង្កើនទិន្នផលឲ្យសមស្របជាមួយនឹងតម្រូវការ
គម្រោងយើងបានសហការជាមួយកសិករនៅភូមិបាត់ត្រង់ឃុំសំរោងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យគឺកសិករឈ្មោះលោកយ៉ាន់សុខនហើយយើងបានសិក្សាទៅលើកម្រិតដង់ស៊ីតេដែលសមស្របហើយផ្ដល់ផលចំណេញច្រើនដល់កសិករយើងហើយយើងដាក់មាន2ក្បាល3ក្បាលនិង4ក្បាលក្នុង1ម៉ែត្រការ៉េហើយជាលទ្ធផលចុងក្រោយយើងទទួលបានគឺត្រី2ក្បាលក្នុង1ម៉ែត្រការ៉េគឺផ្ដល់ផលចំណេញច្រើនជាងគេហើយអត្រាងាប់ផនវាក៏មានទៀបជាងត្រីដែលមានដង់ស៊ីតេខ្ពស់ទៅឧទាហរណ៍ដូចជាត្រី4ក្បាលក្នុង1ម៉ែត្រការ៉េគឺអត្រាងាប់វាច្រើនហើយការលូតលាស់ផនវាក៏យឺតវាអត់ដូចទៅចំនួន2ក្បាលក្នុង1ម៉ែត្រការ៉េទេគឺវាអត្រាងាប់តិចហើយការលូតលាស់វាល្អធំស្មើគ្នាល្អបាទអញ្ចឹងបើន័យថាក្នុង1ម៉ែត្រការ៉េយើងធ្វើការប្រៀបធៀប4ក្បាលនិង2ក្បាលប៉ុន្តែជាលទ្ធផលដែលយើងទទួលបានល្អសោះគឺ2ក្បាលវាទទួលបានទិន្នផលជាងហើយចំពោះ2ក្បាលដែលថាទទួលបានមូលទទួលបានផលល្អជាងតើបណ្ដាលមកពីកត្តាវាខ្លះបានថា2ក្បាលនឹងវាមានភាពល្អប្រសើរជាង4ក្បាលបាទកត្តាគឺតកតងជាមួយដង់ស៊ីតេទៀបនឹងមានថាទំហំបែយើងដូចគ្នាប៉ុន្តែចំនួនត្រីនៅក្នុងបែគឺខុសគ្នាទៅថាឧទាហរណ៍ប្រៀបធៀបដូចមនុស្សអង្គរមកកំប៉ុងយើងហូប2នាក់ហើយនឹងហូប5នាក់គិតថាតើអ្នកណាហូបបាយបានច្រើនជាងបានច្រើនជាងអញ្ចឹងការលូតលាស់របស់ត្រីក៏ដូចគ្នាដែរនៅពេលដែលចំនួនត្រីតិចបឋានជំវិញល្អអុកស៊ីសែនមានគ្រប់គ្រាន់ការស៊ីចំណីក៏បានច្រើនល្អអញ្ចឹងការលូតលាស់វាក៏ធំធាត់ការឈឺការងាប់ក៏មានអត្រាទាបបើប្រៀបធៀបទៅនឹងកម្រិត4ក្បាលក្នុង1ម៉ែត្រការ៉េចំនួនត្រីច្រើនហើយបឋានក្នុងបាយក្នុងទឹកនឹងគឺអត់ល្អទេកង្វះអុកស៊ីសែនការកង្វះចំណីទោះបីយើងបាយទៅគ្រប់គ្រាន់មែនប៉ុន្តែការដណ្ដើមគ្នាស៊ីគឺវាជះឥទ្ធិពលដល់ការលូតលាស់ហើយនិងការងាប់ហន់ត្រីផងដែរបាទអញ្ចឹងយើងនិយាយជារួមថា2ក្បាលនិង4ក្បាលបើថា4ក្បាលវាស៊ីចំណីទៅវាអាចបាទវាអត់អត់គ្រប់គ្រាន់ទេប៉ុន្តែ2ក្បាលវាទី1វាកន្លែងទលាយអុកស៊ីសែនវាគ្រប់គ្រាន់ហើយការទទួលនឹងចំណីក៏វាគឺគ្រប់គ្រាន់អញ្ចឹងមិនន័យថាជាវិធីសាស្ត្រល្អបាទគឺយើងគួរតែដាក់1ម៉ែត្រការ៉េគឺ2ក្បាលបាទយើងគឺការប្រៀបធៀប2ដង់ស៊ីតេអញ្ចឹងតកតងទៅនឹងបាទការរៀបចំបាទឬក៏វិធីសាស្ត្រនៃការរៀបចំបែវិញតើចំពោះសម្ភារៈយើងមានអ្វីខ្លះបាទក្នុងការរៀបចំបាទបែនឹងអវាទៅទៅតាមស្តង់ដាហើយសម្ភារៈយើងត្រូវការមានអ្វីខ្លះបាទសម្ភារៈរៀបចំបែមានដូចជាយើងអាចប្រើឫស្សីឬក៏ឈើតែជាទូទៅឥឡូវយើងអាចរោទិញកូនឈើដើមប្រេងខ្យល់ប្រវែង6ម៉ែត្រក្នុងមួយបែយើងត្រូវការ12ដើមប៉ុន្តែបើសិនជាយើងធ្វើបែ3ជាប់គ្នាយើងត្រូវការតែ32ដើមទេហើយយើងត្រូវការធុងសាំងជ័រពណ៌ខៀវយើងនឹងក្នុងមួយបាយយើងត្រូវការ8ធុងប៉ុន្តែបើយើងធ្វើ3បាយជាប់គ្នាយើងប្រើតែ18ធុងទេហើយសំណាញ់ជ័រទំហំប្រហែលជា5ហ៊ុន5សង់ទីម៉ែត្រនឹងហើយយើងត្រូវការស្បៃដើម្បីចងរាំងបាំងចំណីកុំឲ្យវាអណ្ដែតចេញក្រៅបាយព្រោះបើយើងប្រើតែសំណាញ់ទំហំ5សង់ទីម៉ែត្រនឹងចំណីនឹងណែតចេញពីក្រៅបាយហើយអញ្ចឹងយើងប្រើស្បៃខៀវយើងដើម្បីបាំងចំណី
ហើយយើងត្រូវការខ្សែចរសម្រាប់ចងលួសហើយដុំអិតបាទហើយតើតងតើនឹងទំហំបាយបាទមិញលោកបានជម្រាបជូនពីសម្ភារៈបាទក្នុងការរៀបចំចំពោះទំហំបាយបាទក្នុងមួយបាយមួយបាយនឹងយើងយកប្រមាណម៉ែត្រការ៉េដែរបាទក្នុងមួយបាយយើងប្រើយើងយកទំហំ5 × 5 ម៉ែត្រគឺ25ម៉ែត្រការ៉េបាទអញ្ចឹងមកនិយាយថា25ម៉ែត្រការ៉េគឺមួយបាយបាទតើតងតើនឹងបាទការចងស្បៃបាទខ្ញុំចង់បន្ថែមបន្តិចយើងចងឲ្យផុតពីទឹកណាមែនតែស្រះរបស់យើងគឺយើងចងឲ្យផុតពីទឹកប្រមាណប្រហែលជាខ្ទង់ប្រមាណដើម្បីឲ្យចំណីរបស់យើងឲ្យការគ្រប់គ្រងចំណីរបស់យើងមានភាពល្អប្រសើរបាទមែនថាយើងស្បៃពីទឹកណាផុតពីទឹកប្រមាណសង់ទីម៉ែត្រដើម្បីឲ្យការចិញ្ចឹមរបស់យើងមកថាទទួលបានផលល្អបាទបាទការចងស្បៃរាំងបាំងកម្ចីចំណីចេញក្រៅហ្នឹងគឺអត់មែនចងផុតពីទឹកទេគឺយើងចងទម្លាក់ទៅក្នុងទឹកដើម្បីកុំឲ្យចំណីវាណែតចេញអញ្ចឹងសាច់ស្បៃនៅខាងលើពាក់កដាលនៅខាងក្នុងទឹកពាក់កដាលហើយយើងប្រើដុំអិតចងខ្សែទម្លាក់ហ្នឹងដើម្បីសង្កត់ស្បៃកុំឲ្យវាណែតព្រោះស្បៃវាស្រាលយើងដឹងថាវាណែតអញ្ចឹងវាអាចប៉ះពាល់ដែរអញ្ចឹងយើងយកដុំអិតចងតាមជ្រុងនីមួយនីមួយដើម្បីសង្កត់ស្បៃហើយនឹងសាច់សណាញ់យើងសាច់សណាញ់កុំឲ្យវាណែតឡើងបាទអញ្ចឹងបើយើងដាំជាស្រែបាយយើងចិញ្ចឹមនៅក្នុងបាយចង់សួរបងតិចថាតើជំរឿបាទជំរឿនៅក្នុងស្រះបាទជំរឿប្រវែងណាបាទប៉ុន្មានម៉ែត្រដើម្បីឲ្យការចិញ្ចឹមត្រីរបស់យើងទទួលបាននៅភាពល្អប្រសើរក៏ដូចជាទទួលបានផលល្អបាទបាទតកតងជាមួយទំហំស្រះបើបានកាន់តែជ្រៅកាន់តែល្អតែបើសិនជាស្រះគាត់មានស្រាប់ទំហំត្រឹមខ្ទង់3ម៉ែត្រទៅ5ម៉ែត្រគឺយើងអាចដាក់ចិញ្ចឹមបានហើយបាទបាទមិញតាកតងទៅនឹងសម្ភារៈបាទក្នុងការរៀបចំបាយបាទអញ្ចឹងចំពោះការដំឡើងបាទយើងដំឡើងយ៉ាងណាខ្លះបាទដើម្បីឲ្យបងប្អូនកសិករពេលខ្លះមានបងប្អូនកសិករថ្មីថ្មីដែលគាត់ចង់ចាប់អាជីពណាចាប់របរនៃការចិញ្ចឹមត្រីប៉ុន្តែគាត់អត់ទទួលបានវិធីសាស្ត្រទេបាទហើយជាទូទៅគឺយើងដឹងថាការចិញ្ចឹមត្រីគឺយើងត្រូវការពេលវេលាបាទពេលវេលាក្នុងការថែទាំអីជាដើមហ្នឹងហើយបាទមុនគឺបាទលោកបានជម្រាបជូនថាមានឫស្សីបាទធុងសាំងជួសំណាញ់ជួស្បៃក្នុងការរៀបចំឬជាបែបាទដើម្បីឲ្យយើងការចិញ្ចឹមរបស់យើងឲ្យមានភាពល្អប្រសើរចំពោះការដំឡើងបាទចំពោះការដំឡើងបែតើយើងគួរតែដំឡើងបាទយ៉ាងណាខ្លះបាទបងសុំជួយជម្រាបអំពីវិធីសាស្ត្រក្នុងការដំឡើងបែបន្តិចបាទបាទអរគុណច្រើនចំពោះការដំឡើងបែគឺយើងដំឡើងនៅខាងលើគោកយើងហ្នឹងគឺយើងត្រូវដំឡើងធុងសាំងចំនួន8ធុងរៀបនៅតាមជ្រុងនីមួយៗហើយបែយើងគឺជាការ៉េក្នុងមួយជ្រុងយើងប្រើឈើកូនឈើយើងហ្នឹងពីដើមប្រវែង6ម៉ែត្រហើយយើងចោលកែមខាងក្រៅកន្លះម៉ែត្រយើងស្វានធុងយើងនឹងហើយចងដោយប្រើលួសធំធំដើម្បីចងឈើភ្ជាប់ជាមួយនឹងធុងសាំងហើយបន្ទាប់មកយើងចងឈើខ្វែងកដាលទៀតដើម្បីងាយស្រួលក្នុងការដើរបាជណីឬក៏យើងមើលថែទាំផ្សេងផ្សេងហើយដើម្បីឲ្យបែយើងវាមាំកដាលផងហើយបន្ទាប់ពីផ្គុំត្រង់ត្រីខាងក្រៅនៅលើគោកហើយយើងអូស
ក្រងបាយយើងនឹងចូលទៅក្នុងស្រះទម្លាក់ចូលក្នុងស្រះហើយយើងចាប់ដើមចងសំណាញ់ហើយនឹងចងស្បៃនៅនឹងក្នុងទឹកបាទអញ្ចឹងបើយើងមន្តវងយើងមុនយើងរៀបចំឡើយគឺយើងត្រូវឡើងលើគោកសិនបន្ទាប់មកបានយើងទម្លាក់ចូលក្នុងស្រះប៉ុន្តែយើងកំភ្លេចក្នុងការដាក់ឈើខ្វែងគឺដើម្បីងាយស្រួលក្នុងការដាក់ចំណីឬក៏មើលថែវាបាទបើយើងមិនដាក់ឈើទេបាទអត់មានផ្លូវចុះទេបាទវោចុះក្នុងទឹកនឹងត្រីខំទៀតអត់ទេក៏ប៉ិតយើងអាចដើរជាហៀងបានប៉ុន្តែយើងដាក់កដារអញ្ចឹងទៅដើម្បីងាយស្រួលដើរផ្លូវកាត់ឲ្យវាចិត្តផងមកឲ្យដើរឆ្វែលបែរហើយណាមួយវាជួយបែរយើងនឹងឲ្យវាមាំបាទចំពោះការជ្រើសពូជវិញគឺអត់មានអីសំញាំច្រើនទេគឺយើងអាចទៅរោទិញនៅតាមកសិដ្ឋានផលិតកូនត្រីនៅក្នុងស្រុកនៅចិត្តឬក៏បងប្អូនដែលមានលទ្ធភាពអាចទៅទិញនៅប្រទេសជិតខាងយើងនឹងគេមានកសិដ្ឋានផលិតច្រើនដែរប៉ុន្តែយើងត្រូវប្រកាសចិត្តថាយើងជ្រើសបានកូនត្រីដែលមានភេទឈ្មោលឬក៏កូនត្រីដែលបានបំលែងភេទដោយប្រើអរម៉ូនឲ្យទៅជាឈ្មោលព្រោះអីមូលហេតុអីបានយើងត្រូវជ្រើសរើសយកកូនត្រីឈ្មោលព្រោះត្រីឈ្មោលវាមានការលូតលាស់ធំធាត់លឿនជាងត្រីមេដោយសារតែត្រីមេមានពងវាអាចធ្វើឲ្យប៉ះពាល់ដល់ទម្ងន់ការវិវត្តផនវាផងដែរអញ្ចឹងនេះជាមូលហេតុដែលសំខាន់ក្នុងការបងប្អូនសម្រាប់ចិត្តចិញ្ចឹមត្រីយើងត្រូវជ្រើសរើសយកត្រីឈ្មោលបាទអញ្ចឹងលោកអាចបញ្ជាក់បន្តិចបានទេពួកទីតុងតឹងត្រីឈ្មោលត្រីមេពេលខ្លះសម្រាប់តែខ្ញុំក៏អត់ដឹងអាត្រីណាត្រីឈ្មោលទៅណាត្រីមេដែរអញ្ចឹងសម្រាប់ត្រីក្រហមបាទយើងលើកឡើងមកក្នុងកម្មវិធីនេះយើងមើលយ៉ាងចំណុចណាខ្លះដើម្បីសង្កត់ថាតើត្រីនោះជាត្រីមេឬក៏ត្រីឈ្មោលយើងមានទីសាក្នុងការមើលឬក៏កត់សង្កត់តាមចំណុចណាបាទតាមខ្ញុំអត់មានវិធីសាស្ត្រមើលអីទេព្រោះដោយសារតែកាលហ្នឹងគឺខាងយើងទៅទិញពូជត្រីពីខាងកសិដ្ឋាននៅឯប្រទេសថៃហើយកសិដ្ឋានគេមានវិធីសាស្ត្របំលែងភេទដោយប្រើអរម៉ូនក៏ឲ្យត្រីទាំងអស់ទៅជាឈ្មោលទាំងអស់ហើយគេធានាយើង 97% ថាវាអាចបានទៅជាឈ្មោលទាំងអស់អញ្ចឹងវិធីសាស្ត្រមើលមិនគាត់ច្បាស់ដែរព្រោះអីត្រីអាយុ8សប្តាហ៍គឺវាទូចមែនទែនល្អិតមែនទែនមើលសឹងតែមិនឃើញបាទបាទអញ្ចឹងគាត់ថាយើងមិនតោះឲ្យមានការស្គាល់សម្គាល់ថាត្រីណាត្រីឈ្មោលទេប៉ុន្តែដែលយើងទិញពូជពីប្រទេសជិតខាងដូចជាប្រទេសថៃយើងគេមានការចាក់អរម៉ូនមិនថាបំលែងភេទបាទឲ្យវាទៅជាត្រីឈ្មោលបាទតើតោងតានឹងការជ្រើសពូជឥឡូវយើងអាចមើលដឹងថាតើត្រីណាមានសុខភាពល្អត្រីណាដែលមានសុខភាពមិនសូវល្អយើងអាចកូនត្រីយើងអាចមើលដឹងទេបាទនៅពេលដែលកូនត្រីដែលយើងបំពន់ធំបន្តិចយើងអាចមើលដឹងព្រោះពេលដែលយើងបាយទៅយើងនឹងមើលឃើញហើយអាណាដែលសុខភាពល្អវានឹងមកដណ្ដើមស៊ីចំណីហើយបើអាណាដែលវាអត់សូវស៊ីចំណីវាហើរឆ្ងាយគេអត់សូវខ្វាយខ្វល់ជាមួយចំណីទេអាហ្នឹងបើនិយាយថាវាអត់ស្រួលទេវាអាចឈឺឬក៏យ៉ាងណាបាទបើនិយាយថាសុខភាពវាអត់សូវល្អវាអាចនឹងខ្សោយបាទបាទទាក់ទងទៅនឹងការជ្រើសពូជឥឡូវយើងបានបញ្ចប់ហើយឥឡូវជាមួយចំណុចបន្តចំពោះការដាក់ចូលបាយបាទក្នុងការដាក់ចូលបាយហ្នឹងតើយើងយកកូនត្រីអាយុបាទ
ប៉ុន្មានឬក៏យើងអាចថាធំប៉ុណ្ណាដើម្បីយើងដាក់ចូលក្នុងបាយដើម្បីក្នុងការចាប់ដើមនៃការចិញ្ចឹមនៅក្នុងបាយបាទបាទចំពោះការដាក់ចូលបាយមុនយើងដាក់ចូលបាយនឹងគឺយើងយកកូនត្រីដែលមានអាយុ8សប្តាហ៍មកបំពន់នៅក្នុងបាយហៅ reservation នឹងគឺបំពន់ដែលមិនទាន់បែងចែកដាក់ទៅក្នុងបាយដែលយើងរៀបចំនោះទេគឺយើងប្រើស្បៃព្រួយកូនត្រីយើងទូចទូចយើងដាក់បាយស្បៃមួយទៅយើងដាក់ចូលទាំងអស់ហើយបំពន់ដោយប្រើចំណីកញ្ចប់ដូចជា2គីឡូហើយតម្លៃផ្នែកខ្ទង់20000ហ្នឹង20000រៀលយើងតែមុននឹងបងប្អូនដាក់ចូលទៅក្នុងបាយទៅក្នុងស្រះផ្ទាល់គេច្រកថងឲ្យយើងយើងត្រូវបដែតនៅក្នុងស្រះប្រហែលជា30នាទីទៅ1ម៉ោងសិនដើម្បីឲ្យកូនត្រីហ្នឹងវាស៊ាំជាមួយនឹងសីតុណ្ហភាពនៅក្នុងស្រះព្រោះអីយើងដឹកមកពីឆ្ងាយជួនកាលវាកលោចោះកលោឡើងវានៅសើហើយសន្តិភាពគឺវាខុសគ្នាពីខាងក្រៅហើយនៅក្នុងស្រះអញ្ចឹងយើងត្រូវបដែតទាំងថងនៅក្នុងស្រះប្រហែលជាកន្លះម៉ោងទៅ1ម៉ោងរួចហើយបានយើងចាក់កូនត្រីនឹងចូលទៅក្នុងបែបំពន់ផនយើងបាទអញ្ចឹងដូចលោកបានជម្រាបជូនអញ្ចឹងហើយដូចអ្វីដែលខ្ញុំបានធ្លាប់បានដឹងគឺជីទូទៅនៅពេលដែលយើងទិញពូជត្រីបើមិនថាតែពូជត្រីក្រហមឬក៏ពូជត្រីណ្ដែងទេបាទនៅពេលដែលយើងចង់មកដាក់ចិញ្ចឹមនៅក្នុងស្រះឬក៏ក្នុងអាងរបស់យើងគឺយើងត្រូវតែដាក់បដែតឲ្យដើម្បីឲ្យសេតនភាពបាទមិនថាធម្មតានៅពេលដែលយើងដូចបងលោកបានជំរុញជូនថាការដាក់ចិញ្ចឹមធម្មតាវាក្លោពេលខ្លះត្រីវាពុលបាទវាពុលបើមិនតែយើងចាក់ទៅតែម្ដងវាអាចអត់ផ្លាស់ប្ដូរយ៉ាងថាការផ្សំនៅទឹកថ្មីនឹងគឺវាអត់ទាន់សម្បកខ្លួនត្រូវវាអាចងាប់កថាបានដែរបាទអញ្ចឹងជាវិធីសាស្ត្រល្អគឺយើងបាទបដែតទៅក្នុងស្រះរបស់យើងឲ្យវាគ្នាថាមួយម៉ោងទៅដើម្បីឲ្យវាអាចទៅតិចខ្លួនឬក៏យើងបាចឲ្យវាតិចទៅដើម្បីឲ្យវាផ្សំខ្លួនបាទទៅនឹងទឹកថ្មីហើយបន្តមកបានយើងបាទចាក់បញ្ចូលនៅក្នុងបែបរបស់យើងបាទអញ្ចឹងនេះគឺជាការជំរុញជូនបាទទៅទៅការជ្រើសរើសពូជក៏ដូចជាដាក់បាទត្រីនៅក្នុងបែបហើយចំពោះចំណុចសំខាន់បាទបាទមកមានបន្ថែមបាទសុំបន្ថែមទៀតអានេះយើងអត់ទាន់សម្រេចទេគ្រាន់តែបំពន់វាឲ្យធំសិនព្រោះអីត្រីអាយុ8សប្តាហ៍8អាទិត្យហ្នឹងគឺវាទូចមែនទែនប៉ុន្តែនៅពេលដែលយើងបំពន់មករយៈប្រហែលជាមួយខែគឺមួយខែជាងហ្នឹងយើងអាចឆែកមើលត្រីទំហំប្រហែលជាទំនួនប្រហែល17ក្រាមទៅបាទឡើងទៅគឺប៉ុណ្្នឹងធំល្មមដែលអាចយើងដាក់ចូលទៅក្នុងបាយចិញ្ចឹមផនយើងដែលរៀបចំហ្នឹងបានហើយគឺប្រហែលជាទំនួន17ក្រាមឬក៏ធំជាងក្លាសណាញ់ផនយើង5ហ៊ុននឹងបាទបើយើងគាត់ថា17ក្រាមវាជិត2ខាំបាទនៅទេព្រោះអី100ក្រាមមួយខាំ17ក្រាមអូអូចេះស្រ័យបាទអញ្ចឹងខ្ញុំនឹងថាយើងមើលទៅម៉េចឲ្យតែទំហំរបស់វាធំជាងកលាសំណាញ់របស់យើងបាទកុំឲ្យវាវិចេញបាទបាទបាទអញ្ចឹងបាទចំណុចនេះបងប្អូនយើងនឹងបានមានការយល់ជ្រាបខ្លះៗហើយបាទហើយឥឡូវយើងដល់ចំណុចជាបន្តក្នុងការដាក់ចំណីព្រោះថាការដាក់ចំណីទៀតសោតគឺជាកត្តាសំខាន់ណាស់សម្រាប់បងប្អូនដែលគាត់បាទចិញ្ចឹមបាទចាប់ជីវិតការចិញ្ចឹមត្រីហើយការដាក់ចំណីនឹងតើយើងបាទដាក់យ៉ាងម៉េចយ៉ាងម៉េចអញ្ចឹងសម្រាប់ខាងនេះគឺលោកទឹកកំផុងនឹងធ្វើការជំរាបជូនថាតើយើងគួរដាក់ចំណី
បាទទៅតាមដំណាក់កាលណាខ្លះហើយពេលវេលានៃការដាក់ចំណីតើយើងដាក់យ៉ាងណាឲ្យសង្អយលោកធ្វើការបកស្រាយនៅចំណុចនេះផងដែរបាទបាទតកតងជាមួយនឹងការឲ្យចំណីត្រីគឺយើងឲ្យទៅតាមដំណាក់កាលនៃការលូតលាស់របស់ត្រីអញ្ចឹងការឲ្យយើងត្រូវឲ្យមួយថ្ងៃ3ទៅ4ដងក្នុងមួយថ្ងៃព្រោះអីដើម្បីឲ្យប្រកាសថាត្រីវាបានស៊ីចំណីថ្មីស្រស់គ្រប់គ្រាន់រួចបើយើងចាក់ម្ដងទាំងអស់អញ្ចឹងវាស៊ីអត់តន់ទេអញ្ចឹងចំណីដែលនៅសល់វាប្រតិកម្មជាមួយនឹងទឹកអញ្ចឹងវាធ្វើឲ្យបាត់បង់សារធាតុចិញ្ចឹមមួយចំនួននៅក្នុងចំណីនឹងអញ្ចឹងទាមទារយើងត្រូវបាច់បែងចែកពេលវេលា3ទៅ4ដងក្នុងមួយថ្ងៃបាច់ឲ្យវាស៊ីម្ដងបន្តិចម្ដងបន្តិចតាមតម្រូវការផនវាពេលដែលឃើញវាស៊ីអស់ហើយមួយរយៈប្រហែលជាកន្លះម៉ោងដល់មួយម៉ោងយើងអាចបាច់បន្ថែមតិចទៀតថាវាស៊ីទៀតអត់បើវាស៊ីទៀតយើងអាចបន្ថែមតាមដានវារហូតអញ្ចឹងទៀមទាយើងបែងចែកពេលវេលាបាច់ឲ្យវាបានហើយចំពោះអត្រាចំណីវិញគឺយើងប្រែប្រួលទៅតាមការលូតលាស់និងអាយុកាលផនត្រីផងដែរត្រីនៅ8សប្តាហ៍ដំបូងបន្ទាប់ពីយើងដាក់ចូលអាបាយចិញ្ចឹមផនយើងហ្នឹងវាបានន័យថាតាំងពីត្រីញាស់មកហ្នឹងគឺ16សប្តាហ៍យើងត្រូវប្រើចំណីអត្រា 10% នៃទម្ងន់ត្រីសរុបជាមធ្យមឧទាហរណ៍ថានៅក្នុងមួយបាយយើងមាន50ក្បាលហើយត្រីយើងមានទម្ងន់1គីឡូអញ្ចឹងយើងប្រើ 10% នៃទម្ងន់ត្រីសរុប1គីឡូហ្នឹងគឺចំណីយើងត្រូវមួយថ្ងៃបាច់មួយខាំឬ100ក្រាមអាហ្នឹងគឺ 10% នៃទម្ងន់ត្រីសរុបបាទបើន័យថាក្នុងមួយបាយបាទយើងបើក10ខាំបាទអានេះគឺតែជាឧទាហរណ៍ជាក់ស្ដែងតាមទម្ងន់ជាក់ស្ដែងទៀតថាបាយខ្លះត្រី50ក្បាលវា1គីឡូ2ខាំអញ្ចឹងយើងត្រូវបាច់ចំណី120ក្រាម1ខាំ.2បាទព្រោះអីត្រីវាធំតូចអត់ស្មើគ្នាគ្រាន់តែជាឧទាហរណ៍ងាយស្រួលដើម្បីឲ្យបងប្អូនបានយល់ចាត្រីប្រឡែងដំបង50ក្បាលក្នុងមួយបាយយើងហ្នឹងសរុបទម្ងន់ប្រហែល1គីឡូយើងបាច់ចំណី1ខាំក្នុងមួយថ្ងៃឬបើវាលើសហ្នឹងយើងអាចបាច់លើសហ្នឹងតាមការគណនាទៅតាមទំហំខ្លួនជាក់ស្ដែងបាទជាទូទៅសម្រាប់ការចិញ្ចឹមត្រីក្រហមបាទពេលវេលាតាំងពីយើងចិញ្ចឹមបាទពីតូចហូតដល់យើងប្រមូលផលតើការចិញ្ចឹមត្រីក្រហមនឹងវាទៀមទាត់ជាពេលប៉ុន្មានខែដែរដើម្បីឲ្យយើងទទួលបានផលល្អបាទហើយយើងមើលឬក៏យើងមើលទៅតាមទម្ងន់ត្រីថាតើទម្ងន់ត្រីរបស់យើងមានចំនួនកំណត់ប៉ុណ្ណាឬក៏យើងអាចថាកំណត់ជារយៈពេលបាទគឺជាទូទៅយើងដឹងថាការចិញ្ចឹមត្រីមួយមានខ្លះមានត្រី3ខែខ្លះក៏មានទៅតាមនឹងប៉ុន្តែចំពោះត្រីក្រហមបាទការចិញ្ចឹមតើយើងប្រើរយៈពេលប្រមាណខែដែរតាំងពីចាប់ដើមរហូតដល់ប្រមូលផលបាទខាងគម្រោងយើងបានសិក្សាហើយធ្វើការពិសោធន៍លើត្រីហ្នឹងគឺយើងចំណាយពេល6ខែដោយមិនរាប់រយៈពេលដែលយើងបំពន់ទេគឺរយៈពេលដែលយើងដាក់ចូលបាយហ្នឹងគឺ6ខែ24សប្តាហ៍យើងហ្នឹងគឺយើងអាចប្រមូលផលបានទាក់ទងទៅនឹងការប្រមូលផលបាសត្រីវិញបាទអញ្ចឹងខ្ញុំបាទចង់សួរលោកទឹកខងថាតើយើងគូតែបាទប្រើវិធីសាស្ត្របាទក្នុងការប្រមូលផលយ៉ាងម៉េចការបងឬការអូសអីម៉េចដើម្បីឲ្យត្រីហ្នឹងវាបាទមិនថា
វាមានផលប៉ះពាល់ដល់សុខភាពរបស់វាមិនថាវាអត់វាអន់ណាតែយើងគួរប្រមូលផលតាមវិធីសាស្ត្រណាខ្លះបាទសូមជឿបាទបាទចំពោះការប្រមូលផលត្រីវិញគឺងាយស្រួលមែនទែនងាយស្រួលជាងការប្រមូលផលត្រីដែលចិញ្ចឹមនៅក្នុងស្រះដោយផ្ទាល់ការចាប់ត្រីតាមបឹងបួរអីជាដើមគឺយើងអត់ចាំបាច់ប្រើសំណាញ់ស្បៃមុងអីអូសឆក់អីទេយើងគ្រាន់តែត្រូវការមនុស្ស3ទៅ4ឬក៏5នាក់ដើម្បីប្រមូលផលត្រីយើងនឹងយើងគ្រាន់តែចាប់លើកសាច់សំណាញ់បែរផនយើងឡើងឲ្យផុតពីទឹកមកហើយយើងលលាក់ប្រមូលត្រីទៅម្ដុំយើងអាចចាប់ហើយជ្រើសរើសបានត្រីដែលយើងចង់ចាប់ឧទាហរណ៍ថាទំហំធំល្មមឬតម្រូវការគេកំង7ខាំឡើងអញ្ចឹងយើងអាចជ្រើសរើសយកតែត្រីដែលសមស្របតាមតម្រូវការហើយត្រីដែលនៅទូយើងអាចដាក់ទៅវិញបំពន់បន្ថែមហើយអត់មានប៉ះពាល់ដល់ការបូមទឹកស្រះចេញឬក៏ប្រើមនុស្សអីច្រើនណាស់ណាទេហើយក៏អត់ចំណាយពេលច្រើនដែរនេះគឺជាផលប្រយោជន៍មួយនៃការចិញ្ចឹមត្រីនៅក្នុងបាយគឺចំណេញពេលវេលាចំណេញកម្លាំងពលកម្មនៅក្នុងការប្រមូលបាទហើយមួយទៀតបាទឥឡូវយើងតាកតងទៅនឹងការពិសោធន៍ការពិសោធន៍វិញបាទអញ្ចឹងកន្លងមកក្នុងការពិសោធន៍ជាមួយនឹងកសិករផ្ទាល់បាទហើយជាមួយនឹងការប្រមូលផលបាទយើងអាចកសម្គាល់ឬក៏អាចកំណត់បន្ទិថាក្នុងរយៈពេល6ខែនឹងបាទតាមរយៈការពិសោធន៍តើយើងទទួលបានផលប៉ុន្មានគីឡូក្រាមតើយើងអាចមានការកត់សម្គាល់ដឹងថាតើក្នុងមួយបែបហ្នឹងយើងទទួលបានផលប៉ុន្មានគីឡូក្រាមហើយបើគិតជាប្រភេទត្រីវាប៉ុន្មានក្បាលដែរបាទអាចគេនិយាយបានទេបាទតាមការកត់ត្រាជាក់ស្ដែងនៅក្នុងការពិសោធន៍ហ្នឹងគឺយើងបានលទ្ធផលត្រីយើង150ក្បាលនៅក្នុង3បែដំបូងហ្នឹងលទ្ធផលចុងក្រោយយើងប្រមូលបាន132ក្បាលដោយសារវាមានការងាប់ខ្លះហើយអត្រាភាគរយនៃងាប់គឺតែត្រឹមតែ12%ទេគឺវាមានអត្រាងាប់ទាបជាងគេបើប្រៀបធៀបជាមួយនឹងកម្រិតដង់ស៊ីតេផ្សេងៗទៀតហើយទម្ងន់ត្រីរបស់យើងជាមធ្យមគឺ448ក្រាមប្រហែល7កន្លះគីឡូដែរនឹងជាមធ្យមហើយចំណីដែលយើងប្រើប្រាស់អស់153គីឡូក្រាមក្នុងរយៈពេល24សប្តាហ៍ហើយទម្ងន់ត្រីសរុបរបស់យើងគឺ59គីឡូ150ក្បាលហ្នឹងបាន59គីឡូហើយទម្ងន់ត្រីដែលធ្ងន់បំផុតនៅក្នុងដង់ស៊ីតេ50ក្បាលក្នុងមួយ2ក្បាលក្នុងមួយម៉ែត្រការ៉េហ្នឹងគឺ8ខាំគឺទម្ងន់នេះគឺជាទម្ងន់ស្តង់ដាសមស្របទៅតាមតម្រូវការទីផ្សារតាមរោងការបន្ទានផ្សេងៗគឺគេត្រូវការទម្ងន់ប៉ុណ្ណឹងហើយអត្រាលូតលាស់ផនវាគឺ 2.6 ក្រាមក្នុងមួយថ្ងៃបើសិនជាយើងទូទាត់ថ្លៃចំណាយអីផ្សេងៗហើយគឺប្រាក់ចំណេញផនយើងគឺក្នុងត្រី3បែមឹង150ក្បាលយើងចំណេញបាន49.45ដុល្លារបាទអញ្ចឹងមិនន័យថាក្បែរទៅនឹង200,000រៀលយើងនិយាយកាត់យ៉ាងខ្លីណាបាទយើងចំណេញបែបនេះយើងកាត់ការចំណាយទៅលើចំណីការថែទាំអញ្ចឹងយើងចំណេញថា40ដុល្លារអញ្ចឹងវាបើគិតជាលុយខ្មែរយើងជិតបាទ200,000រៀលបាទបាទ
នឹងហើយអរគុណច្រើនបាទលោកទឹកហុងបានដែលបានជម្រាបជូនក្បោះក្បាយទៅទៅនឹងវិធីសាស្ត្របាទក្នុងការឲ្យចិញ្ចឹមត្រីនៅក្នុងបែបាទជាពិសេសគឺប្រភេទត្រីក្រហមបាទយើងថាត្រីក្រហមបាទតែឈ្មោះម្យ៉ាងនេះហៅតែទីលាប់ឆាបាទបាទបាទអញ្ចឹងថាវិសាតានបនពីចិនបងប្អូនកសិករក៏ដូចជាបងប្អូនប្រជាប្រដ្ឋមួយចំនួនគាត់ស្រួលហាជាងគេគឺបាទត្រីក្រហមត្រីក្រហមហ្នឹងហើយបាទអញ្ចឹងទៅតន្ត្រីក្រហមគឺជាវិធីសាស្ត្រក្នុងការចិញ្ចឹមគឺបងប្អូនយើងនឹងទទួលបាននៅជ្រាបហើយហើយដោយសារពេលវេលាបើយើងសល់ប្រហែល2នាទីហើយជាចុងក្រោយតើលោកទឹកហុងនឹងមានអ្វីជាកិច្ច5ឆ្នាំបាទនៅឱកាសគឺជានៅទីចុងក្រោយនេះបាទបាទខ្ញុំសូមថែមបន្តិចតើតកតងជាមួយនឹងការឲ្យចំណីត្រីគឺមិនមែនយើងឲ្យហ្វិច 10% ទេគឺយើងត្រូវឲ្យទៅតាមការលូតលាស់ហនវាត្រីកាន់តែធំអត្រាឲ្យចំណីនៃនេះគឺកាន់តែធ្លាក់ចុះទៀតដូចនៅសប្តាហ៍ទី17ដល់សប្តាហ៍ទី24យើងប្រើតែ 3% នៃទំនួនត្រីទេហើយការសរុបសេចក្តីមកគឺការសិក្សាផងយើងរកឃើញថានៅក្នុងមួយបែដែលមាន50ក្បាលត្រីហ្នឹងយើងបានប្រាក់ចំណេញ $16.48 ហើយក្នុងរយៈពេល6ខែបើប្រៀបធៀបជាមួយនឹងដំណាំស្រូវក្នុងរយៈពេល6ខែដូចគ្នាហើយផ្ទៃដី1ហិកតាស្រូវចំណេញបានពី$350ទៅ$500អានេះតាមរបាយការណ៍របស់ ACR នៅឆ្នាំ2018ខណៈបើសិនជាត្រីក្រហមយើងចិញ្ចឹមនៅផ្ទៃដីដូចគ្នា10000ម៉ែត្រការ៉េដូចគ្នាយើងអាចរកប្រាក់ចំណេញបានរហូតដល់$76,600សម្រាប់ផ្ទៃដី1ហិកតាបើសិនជាស្រះយើងធំហើយច្រើនបាទមកថាឱកាសនៃការទទួលបានផលប្រាក់ចំណេញបន្ថែមពីលើការចិញ្ចឹមត្រីហ្នឹងគឺខ្ពស់មែនទែន